cái na lâu nay nấu lồng chả còn bầu kế trong bậc kiệt hà tì prám cứ lồng chả sàm nế ốc rập tà nà ta miền sạch đây này kiệt hà miền sạch đây giang ná có rập nền môn lồng chả đồng bay sầm tay sừng kia dây sạch đây bậc kế chạy chung đò bậc cạn nà lồng chả nhật nhốm cột bò sát bàn đạp phòng ở mới cả đá số mà rập nền môn số ạ à, mô tình đi តនតយាសវន្តិមេតូតបង្គំខ្ញុំប្រកករណាសូមក្រាបថ្វាយប្រជុំ៣នៃប្រត្រៃរតគឺមានប្រពតរតនៈ១និងប្ររតនៈ១និងប្រសង្ករតនៈ១ដោយសេចក្តីគោរពជ្រះថ្លាពីអង្គខ្ញុំប្រកករណាសូមនមស្ការប្រគ្រូគ្រប់គ្រប់ព្រះអង្គដោយសេចក្តីគោរពកតក្រែង ពីអង្គខ្ញុំប្រកករណាសូមក្រាបថ្វាយម្ចាស់បងគ្រប់គ្រប់ព្រះអង្គដែលគង់សិក្សានៅវត្តប្រាសាទនឹងខ្មៅសូមចម្រើនពរញាតិញោមចពតបរិស័ទដែលមានវត្តមានក្នុងរាត្រីនេះអាត្មាក៏មិនបង្អង់ពេលយូរអាត្មាក៏លើកយកនៅគាតាមួយមកសម្ដែងជូនញាតិញោមស្ដាប់ ព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងថានន្ទាយនៈបវេមយៈប្រសង្កតោភិក្ខុលោកព្រះសាសៈមៃឆវិយេនកោទាំងពេសនយញ្ចៈបតុតិយៈពរប្រែថាភិក្ខុមិនគួរញាប់ញ័រព្រោះនន្ទាបកេសសៈក៏មិនគួរឡើយចូលក៏បីមិនទូបងសេចក្តីលោប្រមទាំងសេចក្តីកំណាញ់សេចក្តីក្រោតនិងសេចក្តីញញុំចេញ នៅក្នុងសេចក្តីនៃគាថានេះគឺព្រះសម្មាសម្ពុទ្ធនឹងមិនអោយប្រាភិក្ខុខឹងក្រោធព្រោះពាក្យនន្ទាពរបើគេសរសើរថាប្រាភិក្ខុរូបរាងសង្ហាមានចំណេះចឹងប្រាភិក្ខុនោះមិនត្រូវត្រេកអរពរត្រេកអរក្នុងសេចក្តីដែលញាតញោមឬប្រាភិក្ខុឬអង្គសាមណេរត្រូវលះបង់សេចក្តី លោបលន់ចង់បានទ្រព្យគេដែលគេមិនទាន់ដោយកាយវិចាពើអញ្ចឹងបានព្រះសម្មាសម្ពុទ្ធនឹងឲ្យលះបង់សេចក្តីកំណាញ់កំណាញ់របស់គេកំណាញ់ពេកបើការសរសើរការលោបលន់មិននឹងពើបើអាត្មាមានឧទាហរណ៍មួយ ដោយញាតញោមមានស្វាយផ្លែហើយញោមនោះមកសុំបើញាតញោមកំណាញ់អាចអត់បានរួចចាក់ពីសេចក្តីទុកទេពើចឹងត្រូវលះបង់សេចក្តីនឹងអស់សេចក្តីក្រោតខឹងញាតញោមមិនត្រូវក្រោតខឹងគេទេឧបមាដែលគេវាយញាតញោមមុនញាតញោមមិនត្រូវខឹងក្រោតនឹងគេទេពើ នឹងសេចក្តីញញឹមចេញញាតញោមមានញាតញោមមួយនោះគាត់ញញឹមពីអ្នកដៃប្រពន្ធគេឲ្យបែកបាក់គ្នាបែកបាក់គ្រួសារទៅអានឹងជារឿងដែរសម្មាសម្ពុទ្ធមិនឲ្យយើងធ្វើទេពើអាត្មាចូលរួមសម្ដែងធម៌តែប៉ុណ្ណេះបើលើលោះ ខ្វះខាតទុកឲ្យព្រះអង្គគ្រូជួយបំពេញបន្ថែមបាទបានស្ដាប់ហើយលោកជេថាឲ្យព្រះអង្គគ្រូជួយបំពេញបន្ថែមព្រះអង្គគ្រូមន់ឈួនចិត្តដល់ទុំបាទអាត្មាកូនសិស្សដែរណាយល់បាទដល់ថ្ងៃញាតញោមពុទ្ធបរិស័ទបានស្ដាប់ហើយលោកចាស់សាមណេរអបរតនាលើកឡើងគឺថាភិក្ខុដែលមិនគួរញាប់ញ័រដោយពាក្យនន្ទា ហើយបើគេសរសើរនោះក៏មិនគួរចូលដែរប៉ុន្តែមិញអាត្មាស្ដាប់បានលោកថាបើសិនជាគេវាយញាតញោមក៏មិនគួរញាតញោមខឹងគេដែរចឹងមែនទេចឹងញោមគ្រប់គ្នាបើសិនជាគេវាយម្ដាយពីរដៃអីកុំខឹង